ngàyនេះយើងមក render exterior វិញម្ដងលក្ខណៈហាងកាហ្វេបែប container មិនថាអ្នកទាំងអស់គ្នាប្រើ interior ឬ exterior ទេយើងណែនាំឲ្យ tick កន្លែង use sun for shading នេះព្រោះពេលយើងបើកអាហ្នឹងទៅ material របស់យើងវាភ្លឺច្បាស់ពណ៌សវាចេញពណ៌សហ្មងវាអត់សូវផ្លាតស្មៅចេញប្រផេះទេអញ្ចឹងខ្ញុំ tick អាហ្នឹងហើយខ្ញុំ apply scene នេះនៅក្នុង plugin អញ្ចឹងយើងចុច capture viewport មក scene របស់យើងចូលហើយ select ទំហំរូបហើយយើងចុច apply ចំពោះថ្ងៃនេះគឺខ្ញុំនឹងប្រើ Analyze People ខ្ញុំ select auto មកនៅក្នុង Analyze People នេះគឺវានឹង detail ឲ្យយើងឲ្យថាមនុស្សនៅក្នុង scene របស់យើងចំនួនប៉ុន្មានអ្នកស្រីក៏ប្រុសអង្គុយផឹកកាហ្វេកំពុងដើរកំពុងអីចឹងទៅវាលម្អិតប្រាប់យើងអញ្ចឹងហើយនៅក្នុងនេះខ្ញុំនឹង select យកមនុស្សដែលកំពុងតដើរហើយខ្ញុំនឹងធ្វើឲ្យខ្ញុំសេរីឲ្យ blur អ្នក walking through the landscape area ហ្នឹងយើង select យកខ្ញុំ select យក medium អញ្ចឹងវា blur ល្មមបើយើងចង់ខ្លាំងយើង select យក strong ប៉ុណ្ណឹងមកខ្ញុំចុច apply ហើយថ្ងៃនេះខ្ញុំប្រើ preset SketchUp tutorial ចំពោះ quality រូបគឺខ្ញុំប្រើ 2K ព្រោះយើងដាក់មនុស្សអញ្ចឹងខ្ញុំ select យក 2K បានឲ្យមនុស្សយើងវាច្បាស់ណាសម្រាប់ size context មានច្រើនប្រភេទអ្នកនរគ្នាអាច select តាមការចូលចិត្តបានចំពោះ environment ខ្ញុំប្រើ morning weather គឺខ្ញុំប្រើ clear blue sky ប៉ុណ្ណឹងខ្ញុំ render បានហើយអញ្ចឹងនេះគឺជារូបភាពទី1របស់ខ្ញុំអញ្ចឹងមនុស្សដែលយើងដាក់ blur មិញដើរទៅតាមសួនមនុស្សប្រុសដើរតាមសួនខាងមុខនេះអញ្ចឹងវា blur ឲ្យយើងចង់បានខ្លាំងជាងនឹងដាក់ strong ប៉ុន្តែខ្ញុំគិតថាប៉ុណ្នេះវាស្អាតហើយអញ្ចឹងខ្ញុំពេញចិត្តរូបនេះហើយខ្ញុំនឹងរុញរូបនេះទៅ perspective gallery ដើម្បីវា render scene បន្ទាប់ទៀតដោយផ្អែកលើ environment នេះអញ្ចឹងរុញវាទៅ perspective gallery មកហើយយើងទៅប្រវាយ scene SketchUp យើងអញ្ចឹងនេះគឺជា scene ទី2របស់ខ្ញុំនឹងផាសវាចូល detail ព្រោះវារៀង focus ហើយ scene នេះអញ្ចឹងឲ្យយើង select ទំហំរូបដូចដើមហើយចុច apply ហើយវានឹង auto select នៅ detail perspective ឲ្យយើង render ក្នុងនោះមកអញ្ចឹងនេះគឺជារូបភាព scene ទី2របស់ខ្ញុំអញ្ចឹងខ្ញុំ OK រូបនេះហើយអញ្ចឹងខ្ញុំនឹងទៅ render scene បន្ទាប់ទៀតនេះគឺជា scene ទី3ខ្ញុំផាសវាក្នុង detail ដដែលព្រោះវា focus ដូចគ្នាអញ្ចឹងខ្ញុំនឹង render detail perspective ដដែលយើង re-render ក្នុងហ្នឹងណាអញ្ចឹងនេះគឺជារូបភាពរបស់ខ្ញុំអញ្ចឹងនេះគឺជារូបភាពរបស់ខ្ញុំអញ្ចឹងខ្ញុំនឹងទៅសាមរូបទៀតរូបនេះក៏ខ្ញុំដាក់នៅក្នុង detail ដែរវារៀង focus ដូចគ្នាព្រោះវាអត់ចំឆ្វេងហើយក៏វាអត់ចំស្ដាំដែរវាប្រឆិតអញ្ចឹងយើងដាក់ក្នុង detail ដូចគ្នាអញ្ចឹងខ្ញុំនឹងសាកម៉ាស៊ីនទៀតស៊ីននេះគឺខ្ញុំចាប់រៀងមើលពីលើអញ្ចឹងខ្ញុំផាសវាចូល bird eye ហើយយើងទៅ render នៅក្នុង bird eye perspective អូខេនេះគឺជារូបភាពរបស់យើងអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេចង់បង្ហាញដូចគ្នាដូចក្រោយ